ប្រាំកំហុសបំផ្លាញតម្លៃខ្លួនតើមានពេលខ្លះទេតែអ្នកអង្គុយនៅកណ្ដាលចំណោមមនុស្សម្នាជាច្រើនប៉ុន្តែអារម្មណ៍ខាងក្នុងបែរជាមានភាពឯកោនិងទរទេស្អាតយ៉ាងចម្លែកតើមានពេលខ្លះទេតែអ្នកមានអារម្មណ៍ថាខ្លួនឯងកំពុងរត់ប្រណាំងក្នុងល្បែងមួយដែលមិនដឹងថាទីបញ្ចប់នៅណាហើយកាន់តែរត់កាន់តែហត់តែតម្លៃខ្លួនឯងបែរកាន់តែធ្លាក់ចុះទៅវិញមនុស្សភាគច្រើនចំណាយពេលពេញមួយជីវិតដើម្បីបង្កើតតម្លៃស្វែងរកការទទួលស្គាល់និងកសាងឋានៈប៉ុន្តែពួកគេបែរជាមិនដឹងខ្លួនតតែសោះថានៅក្នុងដំណើរផ្លូវនោះពួកគេកំពុងធ្វើរឿងមួយចំនួនដែលបំផ្លាញនិងស៊ីរំលាយតម្លៃផ្ទាល់ខ្លួនពីខាងក្នុងមកវិញបន្តិចម្ដងជីវិតមិនមែនជាការស្វែងរកអ្វីមួយមកបំពេញបន្ថែមនោះទេប៉ុន្តែវាជាការដកចេញនៅអ្វីដែលមិនមែនជាខ្លួនយើងនៅពេលដែលយើងក្រឡេកមើលទៅក្នុងកញ្ចក់នៃព្រលឹងតើយើងពិតជាឃើញខ្លួនឯងពិតប្រាកដឬមួយក៏យើងគ្រាន់តែឃើញរូបភាពស្រមោលតែឆ្លុះបញ្ចាំងពីការរំពឹងទុករបស់អ្នកដទៃតែប៉ុណ្ណោះកំហុសដំបូងបំផុតដែលមនុស្សយើងស្ទើរតែគ្រប់គ្នាធ្លាប់ប្រព្រឹត្តដោយមិនដឹងខ្លួនគឺការយកសេចក្តីសុខនិងតម្លៃរបស់ខ្លួនទៅផ្ញើលើបូមាត់និងកែវភ្នែករបស់អ្នកដទៃតើវាមិនមែនជាការធ្វើទារុណកម្មខ្លួនឯងទេឬដែលយើងអនុញ្ញាតពាក្យសម្ដីរបស់មនុស្សម្នាក់តែមិនស្គាល់យើងច្បាស់មកសម្រេចថាថ្ងៃនេះយើងគួរតែសប្បាយចិត្តឬការទុកការរស់នៅដើម្បីដេញតាមការសរសើរការរងចាំការយល់ស្របពីអ្នកដទៃគឺប្រៀបដូចជាការសុំទានសេចក្តីស្រឡាញ់តែធ្វើឲ្យយើងคล้ายជាអ្នកទន់ជ្រាយខាងស្មារតីជានិច្ចនៅពេលដែលយើងធ្វើអ្វីមួយគ្រាន់តែចង់ឲ្យគេមើលមកថាពូកែថាមានថាជោគជ័យយើងបានបាត់បង់សេរីភាពនៃភាពជាខ្លួនឯងទៅហើយចិត្តវិទ្យាបានបង្ហាញថាមនុស្សដែលត្រូវការបញ្ជាក់តម្លៃពីខាងក្រៅខ្លាំងគឺជាមនុស្សដែលមានរបួសខាងក្នុងដែលមិនទាន់បានព្យាបាលពួកគេខ្លាចការបដិសេធខ្លាចការនៅម្នាក់ឯងរហូតដល់សុខចិត្តពាក់មុខរបាំងដើម្បីតម្រូវចិត្តពិភពលោកប៉ុន្តែសំណួរគឺថាតើមុខរបាំងនោះអាចបិទបាំងភាពទទេស្អាតក្នុងចិត្តបានយូរប៉ុណ្ណានៅពេលដែលភ្លើងឆាកកលត់មនុស្សម្នាចាក់ចេញទៅភាពពិតដែលនៅសល់គឺមានតែអ្នកនិងចិត្តដែលទន់ជ្រាយរបស់អ្នកតែប៉ុណ្ណោះនៅពេលដែលយើងឲ្យតម្លៃលើគំនិតរបស់អ្នកដទៃខ្លាំងជាងសម្លេងបេះដូងខ្លួនឯងយើងកំពុងតែប្រាប់ព្រលឹងរបស់យើងថាយើងមិនមានតម្លៃល្មមនឹងត្រូវបានគេគោរពដោយគ្មានលក្ខខណ្ឌនោះឡើយការបណ្ដោយឲ្យខ្លួនឯងคล้ายជាមនុស្សដែលមិនចេះបដិសេធក៏ជាអន្ទាក់ដ៏ជ្រៅមួយទៀតដែលបំផ្លាញតម្លៃផ្ទាល់ខ្លួនយ៉ាងសាហាវបំផុតមនុស្សជាច្រើនយល់ច្រឡំថាការធ្វើជាមនុស្សល្អគឺត្រូវតែយល់ព្រមគ្រប់រឿងត្រូវតែជួយគ្រប់គ្នាទោះបីជាខ្លួនឯងត្រូវឈឺចាប់ឬលះបង់ក្តីសុខផ្ទាល់ខ្លួន
ក៏ដោយតើអ្នកធ្លាប់ទេដែលនិយាយពាក្យថាបាក់ឬចាស់ទៅកាន់អ្នកដទៃទាំងដែលចិត្តរបស់អ្នកកំពុងស្រែកយំអង្វរឲ្យនិយាយពាក្យថាទេការលះបង់ព្រំដែនផ្ទាល់ខ្លួនដើម្បីរក្សាចំណងមិត្តភាពឬដើម្បីកុំឲ្យគេអាក់អន់ចិត្តគឺជារថយន្តដុតបំផ្លាញការគោរពខ្លួនឯងនៅពេលដែលអ្នកមិនគោរពពេលវេលាមិនគោរពអារម្មណ៍និងមិនគោរពដែនកំណត់របស់ខ្លួនឯងតើអ្នកអាចរំពឹងឲ្យអ្នកដទៃមកគោរពអ្នកយ៉ាងដូចម្តេចទៅមនុស្សដែលនៅជុំវិញខ្លួនអ្នកនឹងចាប់ផ្ដើមមើលឃើញថាការលះបង់របស់អ្នកជារឿងធម្មតាជាកាតព្វកិច្ចហើយពួកគេនឹងបន្តជន់ឈ្លៃលើព្រំដែនរបស់អ្នកកាន់តែខ្លាំងឡើងការបង្កើតព្រំដែនមិនមែនជាភាពអាត្មានិយមនោះទេប៉ុន្តែវាគឺជាសិល្បៈនៃការស្រឡាញ់ខ្លួនឯងនិងការរក្សាតម្លៃដែលព្រលឹងយើងគួរទទួលបានបើគ្មានព្រំដែនទេជីវិតរបស់អ្នកនឹងคล้ายជាផ្ទះដែលគ្មានទ្វារតែអ្នកណាក៏អាចដើរចូលមកធ្វើឲ្យខ្វក់ហើយដើរចេញទៅវិញដោយមិនខ្វល់ខ្វាយអ្វីទាំងអស់គ្រប់ពាក្យយល់ពងតែចេញពីការភ័យខ្លាចគឺជានិមិត្តរូបនៃការចុះចាញ់និងការកាត់បន្ថយតម្លៃផ្ទាល់ខ្លួនដោយដឹងដៃក្រៅពីការបាត់បង់ព្រំដែនការធ្លាក់ចូលទៅក្នុងល្បែងប្រៀបធៀបដែលគ្មានថ្ងៃបញ្ចប់ក៏ជាកត្តាដ៏ធំមួយតែឆក់យកសេចក្តីសុខនិងតម្លៃក្នុងចិត្តរបស់យើងទៅបាត់នៅក្នុងយុគសម័យតែអ្វីគ្រប់យ៉ាងត្រូវបានបង្ហាញនៅលើកញ្ចក់ទូរស័ព្ទយើងងាយនឹងមើលឃើញតែចំណុចលេចធ្លោនិងភាពជោគជ័យរបស់អ្នកដទៃរួចយកវាមកប្រៀបធៀបនឹងភាពទន់ខ្សោយឬភាពមិនល្អឥតខ្ចោះនៅពីក្រោយឆាកនៃជីវិតរបស់យើងតើវាយុត្តិធម៌ទេសម្រាប់ខ្លួនឯងដែលយកជំពូកទី1នៃជីវិតរបស់អ្នកទៅប្រៀបធៀបនឹងជំពូកទី10នៃជីវិតរបស់គេការប្រៀបធៀបមិនដែលបង្កើតអ្វីក្រៅពីការច្រណែនភាពតូចចិត្តនិងការវាយតម្លៃទាបលើអ្វីដែលខ្លួនមាននោះឡើយវាធ្វើឲ្យយើងងរងឹតភ្នែកមើលមិនឃើញពន្លឺផ្ទាល់ខ្លួនមើលមិនឃើញការខិតខំប្រឹងប្រែងនិងដំណើរផ្លូវប្លែកពីគេតែយើងកំពុងដើរមនុស្សម្នាក់មាននាឡិកាជីវិតរៀងខ្លួនមានរដូវកាលផ្ការីកនិងរដូវកាលស្លឹកឈើជ្រុះខុសគ្នានៅពេលដែលអ្នកផ្ដោតលើការរត់ប្រណាំងជាមួយអ្នកដទៃអ្នកបានបោះបង់ចោលផ្លូវផ្ទាល់ខ្លួនរបស់អ្នកហើយភ្លេចសួរខ្លួនឯងថាតើអ្វីទៅជាសុភមង្គលពិតប្រាកដតែបេះដូងរបស់អ្នកកំពុងស្រេកឃ្លានការប្រៀបធៀបគឺជារំកិលខ្លួនចូលទៅក្នុងគុកកងរងឹតតែសោរស្ថិតនៅក្នុងដៃរបស់អ្នកដទៃហើយគ្មានថ្ងៃដែលអ្នកអាចឈ្នះក្នុងល្បែងដែលអ្នកមិនមែនជាអ្នកបង្កើតនោះឡើយការជាប់គាំងនៅក្នុងគុកនៃអតីតកាលនិងការមិនព្រមអភ័យទោសឲ្យខ្លួនឯងចំពោះកំហុសឆ្គងដែលបានកន្លងហួសគឺជាទម្រង់នៃការបំផ្លាញខ្លួនឯងដ៏ស្ងៀមស្ងាត់បំផុតតើមានមនុស្សប៉ុន្មាននាក់ដែលកំពុងរស់នៅក្នុងបច្ចុប្បន្នប៉ុន្តែស្មារតីនិងព្រលឹង
បែរជាត្រូវឃុំឃាំងនៅក្នុងរឿងរ៉ាវកាលពី5 ឆ្នាំឬ10 ឆ្នាំមុនយើងច្រើនតែធ្វើខ្លួនជាចៃក្រមដ៏តឹងរ៉ឹងបំផុតចំពោះខ្លួនឯងជេរប្រមាថខ្លួនឯងចំពោះការសម្រេចចិត្តខុសចំពោះទំនាក់ទំនងដែលបរាជ័យឬចំពោះឱកាសដែលបានបាត់បង់យើងភ្លេចគិតថានៅពេលនោះយើងបានធ្វើល្អបំផុតតាមកម្រិតនៃការយល់ដឹងដែលយើងមាននាពេលនោះហើយការដាក់ទណ្ឌកម្មខ្លួនឯងដោយការបន្ទោសនិងការគិតថាខ្លួនឯងមិនល្អគ្រប់គ្រាន់មិនស័ក្តិសមនឹងទទួលបានសេចក្តីសុខគឺជាការកាត់បន្ថយតម្លៃខ្លួនឯងដោយផ្ទាល់ដៃអតីតកាលគ្រាន់តែជាសាលារៀនមិនមែនជាផ្ទះសម្រាប់ស្នាក់នៅរហូតនោះទេប្រសិនបើអ្នកមិនព្រមទម្លាក់ដុំថ្មនៃការសោកស្ដាយចុះទេតើដៃរបស់អ្នកមានកម្លាំងឯណាទៅលើកយកកែវស្រានៃសេរីភាពនិងសុភមង្គលក្នុងបច្ចុប្បន្នភាពបានទៅការអភ័យទោសឲ្យខ្លួនឯងមិនមែនជាការបំភ្លេចឬការប្រងើយកន្តើយនិងកំហុសនោះទេប៉ុន្តែវាជាការទទួលស្គាល់ភាពជាមនុស្សតែមានដែនកំណត់និងការអនុញ្ញាតឲ្យខ្លួនឯងលូតលាស់ចេញពីការឈឺចាប់ទាំងនោះព្រលឹងដែលផ្ទុកទៅដោយការស្អប់ខ្ពើមខ្លួនឯងមិនអាចរីកដុះដាលជាដើមឈើដែលរឹងមាំបានឡើយហើយកំហុសចុងក្រោយដែលប្រហែលជាជ្រៅនិងឈឺចាប់បំផុតគឺការក្បត់សម្លេងបេះដូងនិងសេចក្តីពិតរបស់ខ្លួនឯងដើម្បីរស់នៅក្នុងភាពសុខស្រួលคล้ายឬដើម្បីតម្រូវចិត្តបរិស្ថានជុំវិញខ្លួនតើវាមានន័យអ្វីបើពិភពលោកទាំងមូលស្រឡាញ់អ្នកប៉ុន្តែអ្នកបែរជាស្អប់ខ្លួនឯងនៅពេលដែលឆ្លុះកញ្ចក់ការសុខចិត្តស្នាក់នៅក្នុងទំនាក់ទំនងដែលបំពោលនៅក្នុងការងារដែលបិទជញ្ជក់ថាមពលព្រលឹងឬនៅក្នុងក្រុមមនុស្សដែលមិនធ្លាប់មើលឃើញតម្លៃពិតរបស់អ្នកគ្រាន់តែដោយសារតែការខ្លាចការផ្លាស់ប្ដូរនិងខ្លាចភាពមិនច្បាស់លាស់គឺជារបៀបដែលយើងសម្លាប់សក្តានុពលខ្លួនឯងបន្តិចម្ដងរាល់ពេលដែលយើងលាបទឹកភ្នែកហើយប្រាប់ខ្លួនឯងថាមិនអីទេទាំងដែលវាខុសនឹងគោលការណ៍ជីវិតរបស់យើងកំពុងតែប្រាប់ខួរក្បាលនិងព្រលឹងរបស់យើងថាយើងមិនសំខាន់នោះទេតម្លៃខ្លួនមិនមែនជាអ្វីដែលយើងទៅទិញពីផ្សារឬសុំពីអ្នកដទៃបានឡើយប៉ុន្តែវាត្រូវបានកសាងឡើងតាមរយៈភាពស្មោះត្រង់ចំពោះខ្លួនឯងភាពក្លាហានក្នុងការឈរលើសេចក្តីពិតនិងការហ៊ានដើរចេញពីកន្លែងដែលមិនផ្ដល់តម្លៃឲ្យយើងការដឹងខ្លួនពីកំហុសទាំង5នេះមិនមែនដើម្បីឲ្យយើងធ្លាក់ទឹកចិត្តនោះទេប៉ុន្តែវាជាការដាស់ស្មារតីឲ្យយើងភ្ញាក់ឡើងពីការកេងលក់ដ៏យូរអង្វែងវាជារំលឹកមួយថាគ្មាននរណាម្នាក់អាចបំផ្លាញតម្លៃរបស់អ្នកបានឡើយប្រសិនបើអ្នកមិនបានហុចអាវុធនោះទៅឲ្យគេដោយផ្ទាល់ដៃជីវិតនេះខ្លីពេកក្នុងការរស់នៅជាតួអង្គរោមក្នុងសាច់រឿងរបស់ខ្លួនឯងចូលត្រឡប់មកធ្វើជាម្ចាស់នៃព្រលឹងខ្លួនឯងឡើងវិញអបក្រសោបរាល់ស្នាមរបួស
នឹងភាពមិនល្អឥតខ្ចោះព្រោះរឿងរ៉ាវទាំងនោះហើយដែលធ្វើឲ្យអ្នកមានតែមួយគត់នៅលើโลกនេះនៅពេលដែលអ្នកចាប់ផ្ដើមស្រឡាញ់ខ្លួនឯងដោយគ្មានលក្ខខណ្ឌពិភពលោកទាំងមូលនឹងចាប់ផ្ដើមផ្លាស់ប្ដូររបៀបដែលពួកគេមើលមកអ្នកដូចគ្នាអរគុណប្រិយមិត្តសម្រាប់ការស្ដាប់សូមឲ្យគំនិតក្នុងវីដេអូនេះក្លាយជាពន្លឺតូចមួយក្នុងដំណើរជីវិតរបស់អ្នកហើយយើងនឹងជួបគ្នាម្ដងទៀតនៅក្នុងវីដេអូបន្ទាប់របស់ Channel គន្លឹះជីវិតថ្មី